សេចក្តីជូនដំណឹងពីការរអាក់រអួលចរន្តចាប់ពីថ្ងៃនេះដល់ថ្ងៃទី25ខែតុលាដើម្បីរុះរើគន្លងខ្សែបណ្ដាញផ្លាស់ប្ដូរតម្លើងបរិក្ខារងាយស្រួលដល់ការដ្ឋានពង្រីកផ្លូវ អគិសនីកម្ពុជាចេញសេចក្តីជូនដំណឹងស្ដីពីការអនុវត្តការងារជួសជុលផ្លាស់ប្ដូរដំឡើងបរិក្ខានានានិងរុះរើគន្លងខ្សែបណ្ដាញអគិសនីរបស់អគិសនីកម្ពុជាដើម្បីបង្កលក្ខណៈងាយស្រួលដល់ការដ្ឋានពង្រីកផ្លូវនៅថ្ងៃទី26ខែតុលាឆ្នាំ2023ដល់ថ្ងៃទី26ខែតុលាឆ្នាំ2023នៅតំបន់មួយចំនួននៅតាមពេលវេលានិងទីកន្លែងដោយសេចក្តីជូនដំណឹងលំអិតខាងក្រោម អគិសនីកម្ពុជាបានបញ្ជាក់ថាទោះជាមានការខិតខំថែរក្សាមិនឲ្យមានការប៉ះពាល់ដល់ការផ្គត់ផ្គង់អគិសនីធំដុំប៉ុន្តែការផ្គត់ផ្គង់ចរន្តអគិសនីនៅតំបន់ខាងលើអាចនឹងមានការរអាក់រអួលខ្លះៗជៀសមិនផុតដែលយើងខ្ញុំស្នើសុំអភ័យទោសទុកជាមុន The best burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ